បាទសូមជម្រាបសួរអស់លោកលោកស្រីពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងថ្ងៃនេះក៏ជួបខ្ញុំបាទសវណ្ណរិទ្ធបាទម្ដងទៀតហើយបាទអញ្ចឹងកាលពីថ្ងៃមុនខ្ញុំបានជម្រាបជូនបាទពាក់ព័ន្ធជាមួយនឹងការរៀបចំដីនៃការដាំប្រភេទដូងក្រអូបបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងការជ្រើសរើសពូជតិចថាយើងគួរជ្រើសរើសពូជបែបណាបាទដើម្បីឲ្យវាល្អឲ្យវាសុទ្ធតែយើងធ្វើយ៉ាងម៉េចបានយើងដឹងថាពូជដែលយើងទិញមកហ្នឹងគឺជាប្រភេទដូងក្រអូបសុទ្ធដែលយើងត្រូវការយកមកដាំនៅក្នុងចម្ការរបស់យើងពីព្រោះថាដែលខ្ញុំផ្ដោតសំខាន់ទៅលើពូជពីព្រោះថាកន្លងមកពជាកសិកររបស់យើងខ្លះលោកទិញពូជមកយកមកដាំបាទក៏ប៉ុន្តែនៅពេលដែលវាធំលូតលាស់ផ្ដល់ផ្លែផ្កាហើយវាមិនមែនជាប្រភេទដូងក្រអូបឬក៏វាអាចคลายមិនមែនសុទ្ធអីជាដើមអញ្ចឹងដើម្បីបញ្ជាក់បាទនៅបញ្ហាទាំងអស់ហ្នឹងបាទពាក់ព័ន្ធជាមួយនឹងពូជបាទអញ្ចឹងមិនថាយើងទិញពីកសិដ្ឋានណាទេបាទកសិកររបស់យើងលោកអាចពិនិត្យទី1ដំណក់ពូជតែគេយកមកដាំតែវាមានការលូតលាស់ឬក៏គេការផ្សាំពូជហ្នឹងបានល្អនេះអញ្ចឹងប្រភេទដូងក្រអូបរបស់យើងបាទសូម្បីតែឫសរបស់វាអញ្ចឹងពជាកសិកររបស់យើងនៅពេលដែលយើងទៅទិញគឺយើងនឹងសង្កេតឃើញឫសតូចតូចដែលវាចាក់ចេញហ្នឹងគឺយើងអាចបាទគ្រាន់តែយើងក្តិចចុងឫសតាមបន្តិចយើងយកមកហិតទៅណាបាទអញ្ចឹងបើសិនជាប្រភេទដូងក្រអូបវានឹងមានក្លិនប្រហើរតែម្ដងបាទអាហ្នឹងហើយគឺជាប្រភេទបានន័យថាពូជផ្លែរបស់គេសុទ្ធណាបាទក៏ប៉ុន្តែសម្រាប់បើសិនជាវាមិនមែនជាពូជដូងក្រអូបទេអញ្ចឹងគ្រាន់តែយើងក្តិចចុងឫសបន្តិចយើងយកមកហិតក្លិនវាមកក៏វាអត់មានក្លិនក្រអូបប្រហើរបាទដូចជាប្រភេទដូងក្រអូបទេបាទអាហ្នឹងគឺជាកន្លឹះមួយខ្លីៗដែលបជាកសិកររបស់យើងដែលលោកអាចធ្វើបានហើយពិនិត្យលើខ្លួនឯងបាទទី2ពាក់ព័ន្ធជាមួយនឹងដំណោះបាទអញ្ចឹងអាការដំណោះនេះបាទបើសិនជាពូជយើងល្អមានការចិតក្បាលត្រឹមត្រូវណាបាទចិតក្បាលវាត្រឹមត្រូវហើយគេដាក់ផ្សាំបានល្អនេះបាទអាហ្នឹងគឺបជាកសិកររបស់យើងលោកពិនិត្យមើលឲ្យបានត្រឹមត្រូវពីព្រោះថាវាសុទ្ធសឹងតែពាក់ព័ន្ធជាមួយនឹងការដែលយើងទិញយកមកដាំហើយបាទអាខ្លះក៏វាដុះលូតលាស់ល្អអាខ្លះក៏វានៅក្រិននៅនឹងជាដើមបាទអញ្ចឹងគ្រាន់តែយើងពិនិត្យបាទហើយយើងទិញមកនេះកាលណាបើសិនជាបជាកសិកររបស់យើងលោកពិនិត្យវិច័យបានត្រឹមត្រូវល្អនេះអញ្ចឹងដំណក់ពូជនៅពេលដែលយើងយកមកដាំនោះគឺក៏វាបាទទទួលបានផលល្អដែរទី1គឺការលូតលាស់របស់វាល្អទី2គឺពាក់ព័ន្ធជាមួយនឹងអាយុកាលរបស់វាបាទអញ្ចឹងបើសិនជាប្រភេទដូងក្រអូបតែម្ដងគឺយើងនៅពេលដែលយើងដាំគឺយើងបាទនិយាយរួមទៅគឺវាអាចនឹងផ្ដល់ផ្លែផ្កាឲ្យយើងនោះគឺអាយុវាចាប់ពី2ឆ្នាំបាទ5ខែរហូតដល់2ឆ្នាំ8ខែគឺចាប់ផ្ដើមចេញកពោផ្កាមកបាទអញ្ចឹងចូលឆ្នាំទី3នោះគឺយើងអាចប្រមូលផលពីគេបានគឺគេផ្កាផ្លែបាទឲ្យយើងបាទអញ្ចឹងសម្រាប់ពូជទាំងអស់ហ្នឹងមិនថាពូជដូងតកែដូងតឿឬក៏ដូងក្រអូបទេវាសុទ្ធសឹងតែមានលក្ខណៈពិសេសរបស់វាបាទវាសុទ្ធសឹងតែវាមានចំណុចសំខាន់របស់វាបាទដែលបញ្ជាកសិកររបស់យើងលោកអាចបាទពិនិត្យវិច័យឲ្យបានច្បាស់លាស់ញែកវាឲ្យដាច់ថាមួយណាវាជាដូងតឿអាមួយណាវាជាបាទដូងក្រអូបហ្នឹងគឺយើងដឹងបើសិនជាបញ្ជាកសិកររបស់យើងលោកជាយាមពិនិត្យបាទហើយជាពិសេសទៅបើសិនជាលើដូងក្រអូបតែម្ដងគឺយើងអត់ប្របាកទេក្នុងការពិនិត្យទេណាបាទអញ្ចឹងសង្ឃឹមថាបញ្ជាកសិកររបស់យើងបាទមុនពេលដែលយើងដាំបាទយើងរៀបចំដីរួចហើយបាទយើងត្រៀមពូជដាំនេះបាទអាហ្នឹងគឺយើងអាចជ្រើសរើសពូជដែលវាមានបាទលក្ខណៈបាទក្លិនរបស់វាយើងអាចពិនិត្យដឹងបានបាទ
អញ្ចឹងអានេះក៏ជាពន្យល់មួយសម្រាប់ប្រជាកសិកររបស់យើងសម្រាប់ថ្ងៃនេះពាក់ព័ន្ធជាមួយនឹងដំណាំបាទដងក្អូបនេះតែម្ដងបាទហើយនៅវគ្គបន្តបន្តទៅទៀតខ្ញុំនឹងជម្រាបជូនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទៅលើសារធាតុចិញ្ចឹមតែយើងគួរប្រើប្រាស់សារធាតុចិញ្ចឹមអីខ្លះដើម្បីឲ្យដងរបស់យើងវាកាន់ផ្លែបាទវាមានទឹកផ្អែមឆ្ងាញ់តើវាត្រូវការអីខ្លះហើយយើងថែទាំនឹងការពៀបាទកុំឲ្យវាមានបញ្ហាដូចជាការប្រេះផ្លែហូរទឹកមកបាទដូចជាការក្តាប់មកហើយក៏វាមិនកាន់តើវាពាក់ព័ន្ធជាមួយនឹងអ្វីខ្លះអញ្ចឹងវគ្គក្រោយៗទៀតខ្ញុំនឹងជម្រាបជូនជាបន្តទៅទៀតបាទសូមអរគុណសូមជម្រាបលាបាទ